ជ new... on new... ាត no, ្រ no, right ួត no, ទ right ា no, right ំងស្នេហកជនបានតតស្វាបន្តតាមដានព័ត៌មានជាបន្តទៀតពីការវិធីព័ត៌មានកម្ពុជាមេត្តាភូមិយើងដែលតេកតិនទៅនឹងអគ្គនាយកដ្ឋានកយនិងរដ្ឋតកកម្ពុជាបានរៀបចំសន្និសិទសារព័ត៌មាននៅព្រឹកនេះដើម្បីវិទ្យានភាពនៃការងារប្រមូលពនអកលលើរដ្ឋជនគ្មានពនដែលមានស្រាប់នៅក្នុងប្រទេសកម្ពុជាចរុកក្រោមស្លាកលេខផ្សេងផ្សេងនៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2022នេះអគ្គនាយកដ្ឋានកយនិងរដ្ឋតកកម្ពុជា មានរៀបចំសន្និសីទសាព័ត៌មានស្ដីពីវឌ្ឍនភាពនៃការងារប្រមូលប៉ុនអាករលើរົດយន្តដែលគ្មានប៉ុនមានស្រាប់នៅក្នុងប្រទេសដែលជោកក្រោមស្លាកលេខផ្សេងផ្សេងក្រោមអធិបតេយ្យភាពរបស់អាដាមកនញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី នឹងជាអគ្គនាយកនៃអគ្គនាយកដ្ឋានគយនៃរដ្ឋតកកម្ពុជាសូមជម្រាបផងដែរថាកចាប់ពីខែកញ្ញាដល់ថ្ងៃទី31ខែធ្នូឆ្នាំ2021រិរដ្ឋាភិបាលកម្ពុជាតាមរយៈអគ្គនាយកដ្ឋានគយនៃរដ្ឋតកកម្ពុជាបានអនុញ្ញាតឲ្យរົດយន្តអត់ពនចង្កូតឆ្វេងនិងរົດយន្តចានិងរົດយន្តចង្កូតស្ដាំកែចង្កូតរុយបងពន អាចចូលបងប៉ុនបានជាមួយនឹងការអនុគ្រោះប៉ុនអាករ10%ហើយនៅក្នុងចរិយៈពេលអនុគ្រោះនេះមានរថយន្តជាង5000គ្រឿងបានចូលមកធ្វើការបងប៉ុនដោយទទួលបានទឹកប្រាក់ប៉ុន750លានដុល្លារ បណ្ឌិតកនញឹមតាមរយៈបណ្ដាញព័ត៌មានក៏បានធ្វើការអំពាវនាវទៅដល់ម្ចាស់រថយន្តដែលគ្មានប៉ុនចរុកក្រាំស្លាកលេខផ្សេងផ្សេងសូមចូលមកធ្វើការបងពនអោយបានគ្រប់គ្រគ្រប់គ្នានឹងតាន់ពេលវេលាកំណត់ត្រឹមថ្ងៃទី30ខែមិថុនាឆ្នាំ2022បន្ថែមមិនទៅទូទាត់បាននៅការអនុគ្រោះ10%ដោយមុនឡាយអេដាមរដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាសម្រាប់រថយន្តចង្កូតឆ្វេងម្ចាស់នៅតែអាច ចូលមកធ្វើការបងពនបានរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2022ប៉ុន្តែពុំទទួលបានការអនុគ្រោះពន្ធ10%ដូចមុនទៀតនោះទេហើយសម្រាប់រົດជនចង្កូតស្ដាំម្ចាស់គឺអាចមកតំកល់ប្រាក់កក់ស្មើនឹងប្រាក់ពន្ធអាករដក10%ហើយយករົດជនរបស់ខ្លួនទៅកែចង្កូតពីស្ដាំមកឆ្វេងអសន្នដល់ថ្ងៃបញ្ចប់យុទ្ធនាការប្រម៉ូពន្ធនិងអាករលើរົດជនមានសម្រាប់នៅក្នុងប្រទេសនិងច្រកក្រោមស្លាកលេខផ្សេងផ្សេង គឺនៅថ្ងៃទី30ខែមិថុនាឆ្នាំ2022អេដាមបណ្ឌិតបានសង្កត់ធ្ងន់ទៅថាចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2022យានយន្តគ្មានប៉ុនដែលបានបង្ក្រាបនិងដម្រូវឲ្យបងប៉ុននិងអាកោរួមទាំងប្រាក់ពិន័យតាមលិខិតបទដ្ឋានចិត្តធរមានហើយចំពោះរថយន្តចង្កូតស្ដាំដែលជាប្រភេទរថយន្តហាមខ្វាត់នាំចូលក្នុងករណីបង្ក្រាបបាននឹងត្រូវធ្វើការកំទេចចោលឬដោះជាគ្រឿងបន្លាស់ ជាមួយគ្នានេះអគ្គនាយកដ្ឋានកយនៃរដ្ឋកោកម្ពុជាបានសហការជាមួយនិងកម្លាំងសមត្ថកិច្ចចុះបង្ក្រាបដោយភ្លៀងរលឹមចំពោះរົດជនអត់ប៉ុនដែលចរាចរណ៍នៅលើដងផ្លូវផងដែរ